លិតកម្មសយន្តរាបន្តវិសាខាបញ្ចប់ទៅទៀតចាប់ថ្លែងពីនាងនាថខកភាពនឹងឧបគមេជគំគប់បីតែនាងបានមានចិត្តទទួលចង់សម្រស់សម្រួលមហាសេដ្ឋីឯងខំអត់ទុកចិត្តនាងស្រីដើម្បីបំពេញភារកិច្ចបិតាចង់ញ៉ាំងឲ្យពុកក្មេកត្រង់ត្រេកវិលមកពើត្រឹមត្រូវរស់ដឹងថាសិទ្ធិនឹងគោកើចង់ជាសត្រូវកូនប្រសាប៉ុន្តែនាងនឹងដ៏មានភ័ព្វនាងប៉ិនប្រសពណាស់វិសាខាអត់អ